នុស្សដែលមានសុខភាពផ្លូវចិត្តល្អបំផុតតែមានកម្លាំងកាយនិងកម្លាំងចិត្តរឹងមាំហើយក៏ជាមនុស្សដែលមានចិត្តស្ងប់មិនងាយនឹងភ្ញាក់ផ្អើលទោះជាក្នុងផ្លូវល្អឬក្នុងផ្លូវអាក្រក់ក្តីនៅពេលដែលគេទទួលបានយសស័ក្តិលាភសេចក្តីសុខឬការកោតសរសើរក៏គេមិនសប្បាយចិត្តជ្រុលពេកដែរហើយពេលដែលគេធ្លាក់បុណ្យស័ក្តិខាតបង់លាភមានទុក្ខឬត្រូវគេនិន្ទាក៏មិនខូចចិត្តមិនរំធត់ចិត្តនិងមិនចង្អៀតចង្អល់ក្នុងចិត្តឬក្រៀមក្រំចិត្តឡើយជាពិសេសធម្មពលដែលមានក្នុងរាងកាយពុំថយចុះងាយងាយនោះទេចំណែកសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តនៅល្អប្រសើរជាប្រក្រតីគ្រប់ពេលវេលាដែរមនុស្សដែលសំបីតែសេចក្តីស្លាប់នៅចំពោះមុខតែធ្វើចិត្តប្រងើយពុំរំធត់ពុំតក់ស្លុតបានរាប់ថាជាមនុស្សដែលល្អប្រសើរបំផុតភាពជាមនុស្សមានចិត្តស្ងប់នេះគឺជាគុណសម្បត្តិដ៏សំខាន់របស់មហាបុរសទាំងឡាយព្រោះគុណសម្បត្តិនេះជាគូនឹងភាពក្លាហានតែបើសិនជាយើងជាមនុស្សកំសាកក៏ពុំតាន់អស់សង្ឃឹមព្រោះគុណសម្បត្តិនេះយើងអាចបកហាត់ឲ្យកើតមានឡើងបាន1គុំរវល់តែអង្គុយសំគកសំគល់ពិបាកចិត្តឬកាត់ទុកព្រោះការគិតរបស់មនុស្សយើងបើបណ្ដោយឲ្យកាត់ទុកនោះវានឹងធ្វើឲ្យយើងនឹកស្រមៃស្រមៃផ្ដេសផ្ដាសដែលធ្វើឲ្យសេចក្តីទុកឬការតក់ស្លុតកាន់តែរីកធ្វេឡើងទៀតហួសពីការពិតបើយើងមានចិត្តដែលគួរឲ្យទុកចិត្តចូលពិភាក្សាសុំការណែនាំពីគេទើបជាការល្អ2រកទីកន្លែងស្ងប់ហើយទាញយកក្រដាស់មកសរសេរនិងគិតមើលថាហេតុការដែលអាក្រក់នេះបើសិនខ្លាំងបំផុតវានឹងទៅជាយ៉ាងណាវាអាចធ្វើឲ្យយើងស្លាប់ធ្វើឲ្យយើងអស់សង្ឃឹមធ្វើឲ្យយើងពិការដែរឬទេបន្ទាប់មកយើងត្រូវត្រៀមខ្លួនត្រៀមចិត្តទៅទួលហេតុការដែលអាក្រក់បំផុតតាមដែលអាចនឹងកើតមានឡើងហើយចូលយើងឈប់ខ្លាចវាទៅ3ចូលរកមូលហេតុនៃសេចក្តីទុក្ខឬការតក់ស្លុតនោះហើយចូលត្រិះរកវិធីដោះស្រាយទៅ4រកសៀវភៅជីវប្រវត្តិរបស់បុគ្គលសំខាន់ឬប្រវត្តិសាស្ត្រមកអានហើយជាយានដាស់តឿនចិត្តថាបុគ្គលល្បីល្បីក្នុងប្រវត្តិសាស្ត្រឬមនុស្សសំខាន់កាលពីអតីតកាលសុទ្ធតែបានឆ្លងកាត់ហេតុការណ៍អាក្រក់ទាំងនោះមកបានយើងក៏អាចឆ្លងកាត់បានដូចគ្នាដែរ